គមន៍ជាបន្តមកកាន់ការប្រកួតហ្គេមសប្បាយសប្បាយដណ្ដើមប្រាក់លានពី Freshie Winner ទឹកខែជាទៅស៊ីទៅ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 សូមស្វាគមន៍មកកាន់វាចាប់ប្រាក់លានចាំដល់ទាំងអស់គ្នាថាតើអ្នកទាំងពីរនឹងបានទៅប្រាក់ប្រវត្តិដែរនៅក្នុងសប្តាហ៍នេះមិនបងអងយូប្រកាសជាចាំហើយថាតើចាប់លុយបានប្រមាណហើយប្រឹងប្រែងអស់លទ្ធភាពដែរអត់នេះបើតាមចាំកាលមុនធ្លាប់មកឈ្នះដល់វគ្គនឹងដែរបានប្រមាណចាំមិនអូនចាប់អត់ដែរបងភ្លេចបាត់ហើយយូ2លាន2លានដូចជា1លានជាងមកលេងជាងដែរណាដល់លើកនេះយើងយកច្រើនជាងមុនឬក៏តិចជាងមុនអេយើងមានបបិសាទវងមកលេងជាងវាថាលើកទី2ហើយនោះក៏2លានដែរមកអូខេតោះជូនបងណាជូនបងអូខេតោះចឹងនេះបងរាប់1 2 3តម្លៃដែរចាំចាប់ណាលុយយ៉ាងលុយយ៉ាងនេះអូខេតាឌីមើលមកបងណាអូខេត្រៀម1 2 3ចាប់ផ្ដើមតោះអាឆេលុយកុំឲ្យជួបពីចឹងឯណាអូនអូខេតាតើចាស្វាញ់ទូសំនេះពីបបិសោតយើងមិនចាំរំលឹកគាត់ទេគាត់ថាដឹងហើយលុយថាបើនេះតែអែមែនទេសំខាន់អាឈីចាប់ឲ្យលឿនចាប់ឲ្យញាប់ដកឲ្យលឿនមកខៃលហែកទេសូមធ្វើអាកាយវិការមិញយេអានេះខ្ញុំស្ដាយតែអត់បាច់ឯងបាច់ឯងបាច់បាច់ឯងអឺស្ដាយសួយសួយអ្នកភូមិលីអ្នកភូមិលីហើយអ្នកភូមិនេះអាអ្នកភូមិនេះចាញ់ហ្នឹងបើចាំរបូតបៃផងរបូតខ្សែស្វាយជើងផងបងនឹងប្រាប់ឲ្យកូនចាស់របស់សងសឹកនៅពេលក្រោយចាំទុកពាក្យសម្លេងនេះទុកតាអូខេចង់ដឹងថាទឹកប្រាក់ប្រមាណអត់ចង់ដឹងអត់ចង់ទៅរាប់គ្នាអូខេតាឥឡូវធ្វើការសុខភាពជូនដំណងនៃឆេនទី2ក្ដាស់1000រៀលរកបានចំនួន70សន្លឹកវ៉ាវរីឯក្ដាស់5000រៀលរកបានចំនួន65សន្លឹក10000រៀលរកបានចំនួន25សន្លឹកនៅផ្ទះសម្រាប់ដែរចាក្ដាស់20000រៀលរកបានចំនួន21សន្លឹកក្ដាស់50000រៀលរកបានចំនួន7សន្លឹកសុខប្រាក់គឺ1លាន40000015000រៀលអត់ទេគេអត់ការដល់មលៀនទេអត់ទេមលៀនទេអត់ទេមលៀនលក់ទេមែនបាយថាទេបាយថាទេមិញលក់មិញថាលក់អត់ទេអរេដោយសារតែការចោះចាស់នេះនៅក្រៅផ្លូវការហ្នឹងគឺខ្ញុំអត់បានធ្វើសាក់សីអញ្ចឹងចាត់ទុកជាមូខៈមែនទេពីនេះអាខ້ອຍ400000អ
តើដល់ណាលក់វិញហ៎បាទអត់ទេអត់ទេគាត់លក់ទេបងឯងវាឈាមគាត់លុយលក់លុយមានទេខ្ញុំឬបាត់ឯងក្នុងជើងអត់ណាលក់មែនទេបាទបងជូនផ្លែស៊ីម្នាក់មកយួរទៀតសុំជើញអូហួយបច្ចេកអែមខំតែបាទសំលេង Thank you អេចុះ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 អត់ដល់លុយចុះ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 តែនេះមកជាធីមអញ្ចឹងទៅវិញលុយយើងចែកគ្នាតែ2នាក់ឬក៏ចែកទាំង2នាក់នោះដែរអូចង់និយាយថាចង់និយាយថាអូតាមពិតទៅខ្ញុំចង់ចែកគ្នាតែគាត់ដឹកគាត់ដឹកពេកគាត់ដឹកខ្លាំងហ្មងអូខេបាទគាត់នឹងអង្គុយអង្គុយចាំមើលអង្គុយចាំយកលុយទៀតបាទគាត់ចាំយកលុយបាទអូខេឈីសូមអរគុណតែដល់ស្ថានសូមអរគុណនេះបងទៅចេះប៉ណ្ណឹងលេងមកទៅលេងមកយកស្នេហាសូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ភីនដែលបានអញ្ជើញខ្ញុំមកយកលុយជាមួយនឹងវ៉ាន់ឌីហើយចង់ប្រាប់ទៅបងលៀមថាទៅដល់ផ្ទះវិញខ្ញុំមិនឲ្យលុយទេខ្ញុំចែកគ្នាតែពីអ្នកវ៉ាន់ឌីទេហើយក៏សូមអរគុណទៅកាន់បងបងដែលបានស្វាគមន៍ដោយកក់ក្ដៅបំផុតអរគុណពុកម៉ែបងប្អូនណោះហើយក៏សូមអរគុណទៅកាន់ពុកម៉ែបងប្អូនអណិតតែមានតែរឿងគ្រាន់បានតែចង់ការតាស់អរគុណអរគុណទៅពីដែលបានជួយរួមជួយពរសុខសប្បាយជោគជ័យហេងហេងនិងសម្រាប់គ្រប់ការងារភារកិច្ចអរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំទាំងគ្នាសូមអរគុណសូមគោរពលា